បងយើងចូលនៅកន្លែង file មកហើយយើងយកអាពីនឹងមកនៅតាមវីដេអូនឹងមកចុច create មកហើយយើងចុច next តាមនឹងមកហើយយើងចុចយើងមាន2យើងមាន A5 យើងដាក់ A1 ហើយយើង add វាចូលមួយមកហើយយើងយកផ្កាយបិទវាមាន6លេខយើងយក6មកហើយយើងចុចវាដល់ tick មួយមកហើយនឹងយើងចុចពីលេខយើងវា10ក្បាលយើងត្រូវចែកពាក្យកណ្ដាលម្នាក់អញ្ចឹងវាត្រូវអានេះវាពី1ដល់250ហើយយើងចុច next មកហើយមួយទៀតយើង add លេខរៀងចូល insert លេខរៀងចូលមកអានេះ A1 ដែលយើងបង្កើតមិញហ្នឹងហើយមួយទៀតយើងដាក់បូលវាឲ្យវាធំតិចសិនមកបូលហើយនឹងដាក់ពណ៌ក្រហមសិនមកហើយយើងបន្ទាប់មកទៀតយើង add មួយទៀតមកឲ្យហើយមកយើងមិនចាំ add ពីរដងឲ្យយូរហើយយើង add មួយទៀតឲ្យហើយមក copy មកក៏បានអី copy មកហើយយើងទៅ edit វាម្ដងទៀតយើងដាក់ A2 ព្រោះយើង A5 មាន2ប្លង់ដាក់ A2 ហើយយើង add មួយទៀតមកធ្វើដូច A1 មិញយើងចុច6លេខដូចគ្នាអញ្ចឹងហើយយើងដល់ tick មកយើងយកពីមិញយើងពីលេខ1ដល់250យើងយក251ដល់500 add មកបានហើយយើងបាន A1 និង A2 អានេះ A2 អានោះ A1 ហើយយើង insert A2 ភពបាន A2 ហើយយើងបាន A1 A2 ហើយបន្ទាប់ទៀតយើងprint merge វា print merge វានេះ print មកយើងចាំវាបន្ទោះមកយើងវាដើរអាហ្នឹងវាស៊ីសងនៅកុំព្យូទ័រយើងដើរលឿនដើរយឺតឥឡូវវាចេញហើយនេះ1 2 3 4 5តាមលេខរៀងវារហូតពី1ដល់125ហ្នឹងហើយយើង save បើយើង print ហ្នឹងក៏បានតែយើង save វាក៏បាន save ដាក់នៅលើដែល download មកហើយយើងយកជា file PDF មក PDF ហើយយើង save វាទៅនឹងអ្នកចេះកុំព្យូទ័រគេដឹងហើយ save អញ្ចឹងមកយកជា PDF ហើយ save បន្ទាប់មកវា load នៅចូលក្នុង PDF យើងហ្នឹងហើយតែ download ហើយយើងបើកវាធម្មតាយើងបើក PDF ធម្មតាអញ្ចឹងមកឃើញចេញមកឃើញទេហើយយើង print យើងធម្មតាមក print យើងដូច print យើង print กระดาษ print អីហ្នឹងតែ print color អញ្ចឹងយើងរើសម៉ាស៊ីន color អីមកចឹង color ហើយយើងនេះសំខាន់កន្លែងនេះយើងត្រូវចុចយកអាទី2យកទី1វា fix ទៅវាទៅជាព្រមទូចអញ្ចឹងយើងយកអាទី2ហើយកុំភ្លេច tick អាកន្លែងដែលវាចេញពីក្រោយមកមុនផងវាចេញពីមុនទៅក្រោយវិញពិបាករៀបម្ដងទៀតកុំភ្លេចចុចយកព្រោះយើងប្រើកណ្ដុងយើងចុចពីមុខមកក្រោយមកពីក្រោយមកមុនមកនេះចុចកន្លែងនេះវីដេអូនេះចុចកណ្ដឹងមក tick មួយមកពឹបអាហ្នឹងគឺពីលេខធំមកទូច